លោកស្រីជាលៀងអគ្គព្រះរាជអាជ្ញានៃមហាអัยការអមតឡាការកំពូលបានប្រាប់វិទ្យុបារាំងអន្តរជាតិ FE នៅថ្ងៃទី10ខែសីហានេះថាការដកដំណែងលោកកឹមសំឡេងចេញពីព្រះរាជអាជ្ញារងនៃអัยការអមសាលាដំបងខេត្តព្រះវិហារគឺបន្ទាប់ពីលោកបានធ្វើខុសពីក្រមសីលធម៌វិជ្ជាជីវៈរបស់ខ្លួនក្នុងនាមជាព្រះរាជអាជ្ញាពលគឺលោកកឹមសំឡេងប្រាអំណាចរបស់ខ្លួនដែលមានទៅបំពេញសិទ្ធិពលរដ្ឋនិងមន្ត្រីរាជការដែលមានតួនាទីទាបជាងខ្លួនលោកស្រីជាលៀងបានលើកឡើងនៅកំហុសជាក់ស្ដែងរបស់លោកកឹមសំឡេងមានដូចជាបានលេងកូនឡានបញ្ជាដូចក្មេងនៅក្នុងហាងបាយដើរទិញម្ហូបនៅផ្សារមិនឲ្យលុយគេចូលបន្ទប់ហាត់ប្រាណរបស់មនុស្សស្រីដែលគ្មានការអនុញ្ញាតនិងចាក់ឧបករណ៍បំពងសំឡេងខ្លាំងៗរំខានដល់ពលរដ្ឋជាដើមសូមបញ្ជាក់ថាលោកកឹមសំឡេងត្រូវបានព្រះមហាក្សត្រកម្ពុជាចេញព្រះរាជក្រឹត្យបណ្ដឹងចេញពីក្របខ័ណ្ឌព្រះរាជអាជ្ញានៅថ្ងៃទី9ខែសីហាឆ្នាំ2024បើតាមលោកស្រីជាលៀងមុននឹងឈានទៅដល់ការបណ្ដឹងចេញលោកកឹមសំឡេងចេញពីក្របខ័ណ្ឌនេះកន្លងទៅខាងក្រមប្រឹក្សាវិន័យបានដាស់តឿនម្ដងរួចមកហើយប៉ុន្តែលោកកឹមសំឡេងនៅតែបន្តធ្វើសកម្មភាពបែបនេះជាដដែលដដែលដោយមិនខ្វល់ពីការប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់ចៅក្រមនិងព្រះរាជអាជ្ញាតាមលោកស្រីជាលៀងនេះពុំមែនជាលើកទី1នោះទេនៃការដកព្រះរាជអាជ្ញាចេញពីក្របខ័ណ្ឌបែបនេះពលកាលពីជាង20ឆ្នាំមុនក៏ធ្លាប់មានដកព្រះរាជអាជ្ញាពីអ្នកផងដែរ